សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំចង់ចែកម្លែកអ្នកទាំងអស់គ្នាពីរបៀបបង្កើតកាតសិប្បនិម្មិតរបស់ធនាគារ ABA អានេះគោលម្ដងយើងបង្កើតកាតសិប្បនិម្មិតនេះដោយសារយើងចង់ទិញអីវ៉ាន់អនឡាញឬក៏យើងទិញកម្មវិធីផ្សេងផ្សេងតាម Play Store ឬ App Store អីក្នុងទូរស័ព្ទអីចឹងអ្នកទាំងអស់គ្នានេះវាងាយស្រួលដល់ពេលយើងបង្កើតកាតហ្នឹងទៅគឺវាងាយស្រួល control ទៅលើកាតថាយើងចង់ឲ្យមានចំណាយអឺក្នុងមួយថ្ងៃហ្នឹងចំណាយប្រតិបត្តិការហ្នឹងប្រហែលប្រហែលអញ្ចឹងយើងអាច control បានទាំងអស់អ្នកនរគ្នានេះយើងអាច select ទៅលើការអញ្ចឹងណាអ្នកនរគ្នាយើងបើកវាមកនេះការដែរអ្នកនរគ្នាអានេះយើងចុចសញ្ញាបូកខាងក្រោមនេះអ្នកនរគ្នានេះយើងចុចបើកទៅវាបាក់ឲ្យយើងជ្រើសរើសកាតអនុពន្ធឬក៏កាតអនុទានអីចឹងឬក៏បើកកាតថ្មីអញ្ចឹងអ្នកនរគ្នានេះយើងរើសយកបើកកាតថ្មីមកអានេះយើង select យកខ្ញុំបានអានេះយើងចុចបន្តទៀតតើហើយយើងឲ្យរើសអឺកាតប្រភេទ Mastercard Visa Card ឬក៏ Union Pay អញ្ចឹងយើងរើសយក Visa Card នេះហើយយើងចុចបន្តមកអ្នកនរគ្នាអានេះគេដាក់ប្រតិបត្តិការបានប្រហែលប្រហែលហើយរយៈពេលប្រហែលប្រហែលសុពលភាពប្រហែលឆ្នាំអញ្ចឹងអ្នកនរគ្នានៅកន្លែងនេះអ្នកនរគ្នាយើងចុចបន្តមកបាទនេះបានសម្រាប់ហើយអ្នកនរគ្នាយើងចុចខ្ញុំបានអានមកបើកាតឥឡូវនេះអានេះយើងវាយលេខកូដអ្នកនរគ្នាមានសំបាំងតិចនេះរួចរាល់ហ្នឹងការបើកការសប្បនិម្មិតហ្នឹងគឺងាយងាយដល់គ្នាហើយអត្ថប្រយោជន៍ការនេះហ្នឹងគឺយើងអាច control លើវាមិនយើងអាចប្រកបវាបានប្រកបវាបានបើកវាបានឡើងវិញតាមចិត្តយើងចង់អញ្ចឹងអ្នកនរគ្នាហើយមូលហេតុអីដែលយើងត្រូវប្រកបពីព្រោះអីពេលខ្លះហ្នឹងយើងបានភ្ជាប់កាតយើងហ្នឹងទៅជាមួយនឹងអឺសេវាកម្មផ្សេងផ្សេងលើអ៊ីនធឺណិតដូចជាការទិញរបស់អនឡាញឬភ្ជាប់សេវាកម្មលើអនឡាញអញ្ចឹងត្រូវកាត់ប្រចាំខែអញ្ចឹងអ្នកនរគ្នាដល់ពេលយើងបកកទៅពេលដែលវាកាត់ auto លុយយើងហ្នឹងគឺវាអត់អាចកាត់កើតទេព្រោះអីយើងបកកកាតនឹងបានទេអ្នកនរគ្នាអញ្ចឹងឲ្យវាការពីហានិភ័យនៅសុកសុកយើងអត់ដឹងខ្លួនគេកាត់លុយយើងចេញពីកង់រហូតអញ្ចឹងណាអាហ្នឹងយើងអាចធ្វើវាបានអញ្ចឹងវាមានភាពងាយស្រួលហើយដូចជាយើងភ្ជាប់អឺសេវាប្រចាំខែផ្សេងផ្សេងដែលយើងចង់ភ្ជាប់តែម្ដងឧទាហរណ៍យើងចង់ boost page ឬ boost TikTok អីចឹងអ្នកនរគ្នាយើងចង់ boost វីដេអូយើងអញ្ចឹងយើងភ្ជាប់ហើយយើងអត់បានបកកការឬក៏ក៏អត់បានកំណត់ប្រតិបត្តិការយើងអញ្ចឹងណាអញ្ចឹងទៅវាធ្វើឲ្យដល់ពេលដល់ថ្ងៃឬដល់ខែវា auto កាត់របស់យើងប៉ុន្តែបើយើងបង្កើតការសប្បនិម្មិតនេះគឺងាយស្រួលគឺយើងអាចកំណត់បានពេលយើង boost ហើយអញ្ចឹងឬក៏ទិញសេវាកម្មអីមួយលើអនឡាញហើយអញ្ចឹងគឺយើងអាចបកកការនឹងបានអញ្ចឹងអ្នកនរគ្នាអញ្ចឹងពេលដល់ថ្ងៃដល់ខែគឺវាអត់អាចកាត់លុយយើងកើតទេអានោះជិះវាងយើងប្រើកាតសេនរបស់យើងហើយវាស្រួលមិនស្រួលដល់ថាយើងកំណត់ប្រតិបត្តិការរបស់យើងកំណត់ប្រតិបត្តិការហ្នឹងនេះអ្នកនរគ្នាអានេះយើងខាងលើនេះឃើញគេដាក់ផ្អាកកាតយើងចុចទៅគឺបើដូចយើងបកកកាតហ្នឹងឯអ្នកនរគ្នានេះអានេះខ្ញុំសូមចុចខាងក្រោមបដូរចំនួនកំណត់ប្រតិបត្តិការហ្នឹងដើម្បីប្រាប់អ្នកនរគ្នានេះគេគេដាក់ចំនួនទឹកប្រាក់ទិញអតិបរមាគឺ2000ដុល្លារអាហ្នឹងក្នុងមួយថ្ងៃយើងអាចទិញបាន2000ដុល្លារអញ្ចឹងចំនួននេះប្រតិបត្តិការគេដាក់ប្រហែលដង10ដងអញ្ចឹងយើងដូរមកអ្នកនរគ្នាយើងដូរមកពី2000យើងដាក់មកតែ5ដុល្លារបានហើយឬក៏10ដុល្លារស្រេចតែយើងអញ្ចឹងខ្ញុំដាក់5ដុល្លារអញ្ចឹងទៅអញ្ចឹងក្នុងមួយថ្ងៃក្នុងមួយប្រតិបត្តិការយើងយើងឲ្យទិញបានតែ5ដុល្លារទេអាហ្នឹងកុំឲ្យវាកាត់លុយយើងច្រើនច្រើនដល់អត់ដឹងខ្លួនតែយើងចង់ដាក់ច្រើនជាងហ្នឹងដាក់បានស្រាប់តែយើងតម្រូវការរបស់យើងទេមួយទៀតអ្នកនរគ្នានេះចំនួនដងប្រតិបត្តិការនេះខ្ញុំដាក់តែម្ដងមកចង់ឲ្យវាតែម្ដងទៅចង់ថែមអីគឺយើងស្រែបានតាមចិត្តហើយយើងចេះរក្សាទុកមកពេលវារក្សាទុកវាឲ្យយើងប្រវាយ password ចូលហើយ នេះខ្ញុំដាក់ password ចឹងទៅរួចរាល់អញ្ចឹងគឺប្រតិបត្តិការរបស់យើងអ្នកនរគ្នាគាត់ឲ្យយើងចុចមើលទៅនេះចំនួនទឹកប្រាក់ហ្នឹងគឺតែ5ដុល្លារទេហើយមួយទៀតចំនួននៃការទិញហ្នឹងបានម្ដងក្នុងមួយថ្ងៃអានេះយើងការពារអញ្ចឹងហើយដល់ពេលយើងទិញហើយរឿយហើយយើងចង់ប្រកបការហ្នឹងវិញយើងចុចលើហ្នឹងមកអ្នកនរគ្នាគេដាក់អ្នកនឹងផ្អាកកាតអញ្ចឹងយើងចុចមកហើយយើងវាយ password មកនេះគាត់ឲ្យយើងចុចអញ្ចឹងដែរគឺកាតនឹងបកកហើយអានេះខ្ញុំមានកាត2អ្នកនរគ្នានេះខ្ញុំក៏ធ្វើប្រាប់អ្នកនរគ្នាអញ្ចឹងយើងចង់បើកលើវាយើងក៏ចុចលើវាមកហើយយើងវាយ password មកគឺវានឹងបើកកាតនឹងមកវិញឃើញអ្នកនរគ្នានេះវាមានភាពងាយស្រួលអញ្ចឹងកុំឲ្យយើងទិញអីនៅលើអនឡាញជាប់ app ជាប់ register ផ្សេងផ្សេងអញ្ចឹងនៅសុកសុកគេកាត់លុយរហូតដល់ដឹងខ្លួនទៅឆ្ងល់ថាបាត់លុយទៅណាអញ្ចឹងតាមប៉ុន្តែភាគច្រើនហ្នឹងយើងភ្ជាប់អាកាតស៊ីនដល់ពេលយើងបើយើងភ្ជាប់កាតស៊ីនយើងអត់បកកដល់ពេលហើយគេកាត់ auto រាល់ខែអញ្ចឹងបើយើងដាក់អាកាតសម្បត្តិរបស់នេះវាស្រួលអញ្ចឹងណាដល់គ្នានិយាយទៅបង្កើតងាយងាយហើយយើងបដូរប្រតិបត្តិការយើងដូរតាមចិត្តអញ្ចឹងទៅស្អែកតែយើងចង់បដូរទេណាដល់គ្នាបាទនេះយើងសម្រាប់ទិញ app អីផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងណាដល់គ្នា។